សាលហៈបូជាតិវីអង្គចាបរិស័ទជ្រះថ្លាសាទរប្រារព្ធគុណព្រះចិនស្រីដោយក្តីគោរពមានប្រកបក្នុងខែអាសាឍទីមួយបដិងសន្ធិថ្ងៃប្រហោះវេលាអត់ខ្ចោះនេះឆ្នាំរកាមហាមាយីជាពុទ្ធមេតាមានបុណ្យអង្គចាលើងអង្គសត្វត្រីទីពីរជាថ្ងៃទ្រង់ចេញសាងភ្នោះចំថ្ងៃប្រហោះឆ្នាំថោះរាសីសត្វធាត់គោដំពោធិសត្វថ្លៃយាងសាបារមីនៃនេខមៈទីបីសំដែងបឋមទេសនាក្នុងឆ្នាំរកាខែអាសាឍជាក់ទ្រង់ប្រោសភិក្ខុបញ្ចវង្គយៈបាំងធំសាវកនាថ្ងៃនោះឯងទី4ជាថ្ងៃព្រះសង្ឃដំបូងកើតដោយឥតក្រងរៀបចំបរិក្ខាបានបួសមុនគេក្នុងព្រះសាសនាពុទ្ធអង្គត្រាស់ថាអហិង្ភិក្ខុទី5គឺថ្ងៃផ្ចាញ់ពុងនិក្រនមានរិទ្ធធិងធ្ងន់ខំផ្លូវសម្មាឲ្យបាក់ក្លបខ្លាចអំណាចបដិហាបរិស័ទជ្រះថ្លាគោរពវន្ទីអាសាទបុណ្យមីអត្តន័យទាំង5
ចូលយើងចងចាំទុកជាព្រឹត្តិការណ៍នៃអ្នកខាតរឹកក្នុងពុទ្ធសាសនាសូមបានផលអានិសង្ឃរី